បាទជំរាបសួរបងប្អូនជនរួមជាទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនតែតាមដានព័ត៌មានតាមក្នុង Facebook អ្នករាយការណ៍ពិសេសហើយជំរាបសួរដល់ម្ចាស់អាជីវកម្មថ្មក្រានីតហើយនិងលោកនរិទ្ធផងដែរទើបតែមកដល់ប្រទេសពីប្រទេសកម្ពុជាមកដល់ទីក្រុងតូរ៉ន្តូហ្នឹងបានមកយប់ហើយណាបាទហើយជួបជួសច្រើនមែនទែនដែលឃើញថាប៉ុន្តែអត់អីទេដោយសារថាអំពើល្អក៏សល់ផលបានតាមផែនការរហូតអញ្ចឹងថ្ងៃនេះខ្ញុំបាទមានកិត្តិយសណាបានជួបបងបងទាំងអស់ហើយ3នាក់គឺជាម្ចាស់អាជីវកម្មផ្នែកតូចធ្វើថ្មក្រានីតហ្នឹងហើយលោកណារិនហ្នឹងក៏មានការចូលរួមធ្វើការខ្លះដែរមិនថាអញ្ចឹងត្រອບពេលដែលលោកកំពុងសិក្សាពេលដំណេកហើយថ្ងៃនេះដូចបងប្អូនបានឃើញខ្ញុំធ្លាប់មកសម្ភាសបងសាវសថាម្ដងដែរនៅខាងក្រោយហ្នឹងគឺអាជីវកម្មគាត់តិចទៀតហ្នឹងក៏ចូលធ្វើការហើយក៏ប៉ុន្តែគាត់ឆ្លៀតពេលដើម្បីសម្ដែងពីទឹកចិត្តទស្សនៈហើយនឹងការអភិវឌ្ឍន៍មួយចំនួនប៉ុន្តែខ្ញុំសូមស្លេះការបកស្រាយខ្ញុំប៉ុណ្ណេះសិនសូមនាំអរំបងប្អូនជួបជាមួយនឹងលោកខឹមណារិទ្ធដែលជាយុវជនស្នេហាជាតិរបស់កូនខ្មែរយើងទោះបីជាគាត់មកសិក្សាយ៉ាងណាក៏ដោយតែនៅតែចំណាយពេលវេលាដ៏មានតម្លៃគិតគូរពីបញ្ហាប្រទេសទៀតអញ្ចឹងការពិធីថ្ងៃ6ខែ9រៀបចំឡើងដោយគណៈបក្សសង្គ្រោះជាតិតាមទីក្រុងតូរ៉ន្តូនេះធ្វើនៅកន្លែងណាហើយគោលបំណងអ្វីដែរបាទបាទសូមជម្រាបសួរបងប្អូនជាទីជួបបងប្អូនទាំងអស់ដែលតាមដានភេទនៃការពិសេសថ្ងៃនេះជួបមកឲ្យគណៈបក្សសង្គ្រោះជាតិប្រចាំទីក្រុងតូរ៉ន្តូយើងខ្ញុំមានកិត្តិយសសូមជម្រាបជូនបងប្អូនទាំងអស់គ្នាបានជួបថានៅថ្ងៃទី6ខែ9ខាងមុខនេះក្រុមត្រួតត្រងគណៈបក្សសង្គ្រោះជាតិប្រចាំទីក្រុងតូរ៉ន្តូនឹងរៀបចំកម្មវិធីសម្រាប់វិភាគទានទូរទស្សន៍ព្រះអាទិត្យនៅ Optimist Club នៅដោយពេលព្រឹកយើងធ្វើកម្មវិធីតាមលក្ខណៈព្រះពុទ្ធសាសនានៅពេលល្ងាចយើងរៀបចំកម្មវិធីមានប្រគំតន្ត្រីដោយក្រុមតន្ត្រី Last Call អាស័យដ្ឋាននៅ Optimist Club 56 Forehand Drive New Market ជម្រាបសួរបងប្អូនយើងទាំងអស់គ្នាសូមបងប្អូនមកចូលរួមនៅថ្ងៃទី6ខែ9ឲ្យបានច្រើនកកកដើម្បីទូទាស់សន្តិព្រះអាទិត្យជួយប្រជាពលរដ្ឋខ្មែរឲ្យយកព័ត៌មានពិតៗពីសង្គមនិងសិទ្ធិមនុស្សនៅក្នុងប្រទេសខ្មែរយើងសូមអរគុណបាទខ្ញុំជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ហើយខ្ញុំក៏ដូចជាបងសាស្ថាហើយនឹងរិទ្ធដែរគឺទីចង់អំពាវនាវឲ្យបងប្អូននៅក្នុងខេត្តអង់ថាយូយើងនេះនៅហាមីនតុនក៏ដូចជានៅតាមជីជីតូរ៉ន្តូនេះឲ្យចូលរួមជាវិភាគទានឬក៏ចូលរួមក្នុងកម្មវិធីនេះឲ្យបានច្រើនកកដើម្បីឲ្យយើងលើកបានជួយលើកស្ទួយដល់ទូរទស្សន៍ព្រះអាទិត្យរបស់យើងដែលទូរទស្សន៍នេះគឺគម្រោងដើម្បីឲ្យប្រជាជនខ្មែរយើងបានទទួលព័ត៌មានពិតពីស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងដោយសារប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះវាមានស្ថានីយ៍ទូរទស្សន៍ច្រើនណាស់ប៉ុន្តែស្ថានីយ៍ទូរទស្សន៍នេះស្ថិតនៅក្រោមគំនាបរបស់រដ្ឋាភិបាលมันបានផ្សព្វផ្សាយនៅព័ត៌មានពិតទៅដល់ជនរួមជាតិរបស់យើងឲ្យបានទេស្ថានីយ៍ទូរទស្សន៍មួយដែលឯករាជ្យដែលផ្សាយពីព័ត៌មានពិតពីស្ថានភាពជាក់ស្ដែងក្នុងប្រទេសយើងទៅដល់ជនរួមជាតិទាំងអស់ឬក៏ទៅដល់ប្រជាជនលើពិភពលោកឲ្យបានដឹងសូមអរគុណបាទខ្ញុំបាទឈូស្រេងសូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាទោះបីជាការមានការមមាញឹកយ៉ាងណាក៏ដោយក៏ពួកយើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវដល់បងប្អូនទាំងអស់ឲ្យចូលរួមនៅថ្ងៃទី6ខែ9ឲ្យបានច្រើនកកដើម្បីជួយទ្រទ្រង់នៅទូរទស្សន៍ព្រះអាទិត្យព្រោះអីកន្លងមកនៅប្រទេសកម្ពុជាយើងគ្មានព័ត៌មានណាដែលបង្ហាញពីឆន្ទៈពិតការពិតនៅការកាប់បំផ្លាញព្រៃឈើនៅការធ្វើបាបគំរាមកំហែងចំពោះជនរាសក្រីក្រទាំងអស់គ្នាទេដូច្នេះសូមបងប្អូនចូលរួមឲ្យបានច្រើនកកនឹងជួយវិភាគទានទោះបីតិចក្តីច្រើនក្តីទៅតាមសទ្ធាជ្រះថ្លារបស់អស់លោកមានតែអស់លោកទេដែលអាចជួយទ្រទ្រង់ដើម្បីបង្កើតនៅស្ថានីយ៍ទូទាត់នេះបានដូច្នេះខ្ញុំគ្នាអ្វីវែងឆ្ងាយទេនៅការក្រៀមក្រំនិងទុកសង្វាយរបស់ជនជាតិខ្មែររាសខ្មែរទាំងអស់ដែលរស់នៅប្រទេសកម្ពុជាដែលគ្មានបានទទួលព័ត៌មាននិងដំណឹងអ្វីសោះនៅការល្ងឹតល្ងងដោយសាររដ្ឋាភិបាលបានបិទបង្ខាំងនៅព័ត៌មានគ្រប់បែបយ៉ាងជាព័ត៌មានពិតដូច្នេះសូមបងប្អូនជួយគាំទ្រទាំងអស់គ្នាដើម្បីឲ្យទូរទស្សន៍ព្រះអាទិត្យនេះកកើតមានឡើងចំពោះជនជាតិខ្មែរយើងទាំងអស់គ្នា
សូមអរគុណសូមជម្រាបលាចឹងអាស្រ័យដូចដែលបានជម្រាបជូនខាងលើនេះយើងខ្ញុំទាំងអស់គ្នាយើងសង្ឃឹមយ៉ាងមុតមាំនឹងឃើញនៅវត្តមានបងប្អូនចូលរួមកម្មវិធីទូរទស្សន៍ព្រះអាទិត្យនៅថ្ងៃទី6ខែកញ្ញាខាងមុខនេះកំបីអខានឡើយបាទសូមអរគុណបាទអរគុណច្រើនដែលបងប្អូនមានការពៀវនាវរបស់ខ្មែរបង្ហាញខាងតេហើយដូចបងប្អូនបានដឹងហើយគឺថាម៉ោងនេះគឺពេលនេះគឺពួកគាត់កំពុងតែធ្វើការគឺអាជីវកម្មខ្នាតតូចរបស់គាត់គឺធ្វើស្មក្រានីតដែលដាក់តាមផ្ទះរបស់វិជាប្រដ្ឋនៅក្នុងខេត្តអនតារីយ៉ូនេះដែលគេកំងម៉ូតយ៉ាងណាយ៉ាងណានៅក្នុងបន្ទប់ទឹកឬមួយក៏កន្លែងហូបបាយអីណាគឺគាត់មានម៉ាស៊ីនកាត់ម៉ាស៊ីនជៀនម៉ាស៊ីនជ្រីអីហ្នឹងបើតម្រូវការតាមទីផ្សារហើយឃើញថាគាត់នៅតែចំណាយពេលដ៏មានតម្លៃរបស់គាត់ហ្នឹងចូលរួមនៅក្នុងកម្មវិធីអំពាវនាវផ្សព្វផ្សាយធ្វើម៉េចឲ្យបងប្អូនយើងបានដឹងឲ្យបានទំនុកទៅនេះហើយសង្ឃឹមថាខាងបងប្អូនគាត់នឹងនាំយកមិត្តភ័ក្ដិញាតិមិត្តអីទៅចូលរួមច្រើនកកនៅក្នុងថ្ងៃហ្នឹងតែម្ដងអញ្ចឹងជូនពរឲ្យអាជីវកម្មនេះទទួលបានជោគជ័យទទួលបានការគាំទ្រដើម្បីកាលណាអាជីវកម្មមានការរីកចម្រើនរឿងមកហើយខាងបងមានជីវភាពរុងរឿងមានឱកាសច្រើនជួយដល់ប្រទេសជាតិជាពិសេសអ្នកក្រីក្រម្ដងទៀតអញ្ចឹងសូមអរគុណច្រើនបាទសូមអរគុណបាទជីវភាពកម្ពុជាគេចាប់ស្លាប់នៅក្នុងខ្មែរប្រហែលជាគេលើកតែនេះគេមិនសុទ្ធចាប់ទៅវាសមត្ថភាពខ្ពស់អត់ដូចនៅក្នុងខ្មែរទេ